សួស្តីដល់គ្នាចង់តឥឡូវខ្ញុំនឹងមកធ្វើការជិះទៅទិញនំខេកដើម្បីធ្វើ pre birthday របស់ខ្ញុំចឹងដល់គ្នា Yes ឥឡូវនេះខ្ញុំមកដល់កន្លែងនំខេកហើយខ្ញុំក៏ដល់ផ្ទះ make up មិនអីខ្ញុំថត trend birthday pre birthday ខ្ញុំមិនចឹងណាចឹងហើយឥឡូវនេះខ្ញុំថតហើយចឹងអាយ៉ាខ្ញុំនិយាយអីចឹងថាខ្ញុំនិយាយថាអឺស្អែកអីស្អែកហ្នឹងគឺយើងបាននំខេកធំឥឡូវនេះខ្ញុំបាននំខេក tiramisu អីចឹងណាហ្នឹងហើយចឹងឥឡូវយើងកាត់មកដល់ថ្ងៃថ្មីតាមម្ដងទៅដល់គ្នាអញ្ចឹងឥឡូវនេះចេញពីរៀនហ្នឹងខ្ញុំបានជិះទៅទិញជាមួយនឹងកូកាកូអីចឹងដល់គ្នាដើម្បីយកមកផឹកអឺ drink ក្នុង birthday ខ្ញុំមិនចឹងទៅហើយប្រាប់មកកាត់មកដល់យកកន្លែងនំខេកវិញដល់គ្នាយកនំខេកយកអីហើយក៏ទិញទៀនទិញអីអូដល់គ្នាមកសប្បាយហ្មងចា happy birthday ខ្ញុំតែម្ដងឥឡូវនេះគឺជិះទៅផ្ទះហើយដល់គ្នានិយាយទៅជិះដើម្បីទៅផ្លាស់ប្ដូរខោអាវហើយ make up ថែមអូយនេះរិសានេះទៅពី make up មិនអីហើយដល់នេះគឺនេះក្អៅឡើងប្រុសតែម្ដងចាខៀវចឹងណាហើយនៅមុខនោះមាន style នេះគឺកាច់ style កាច់អីនំខេកនំអីចឹងនិយាយទៅខ្ញុំសុំណាដល់នេះ birthday នោះក៏សុំថតយកថតយកតែម្ដងចានិយាយទៅថតឲ្យហើយតាថតយកថតយកទៅហើយបើនិយាយពីថា birthday វិញតាថ្ងៃ7ខែ5ហើយអត់បានកាត់វីដេអូផលក្នុង YouTube ទេអ្នកគ្នាខ្ញុំទៅពជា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 ឥឡូវឡើងចង់20ឡើយអ្នកគ្នាអើយខែដល់គ្នាឥឡូវនេះខ្ញុំបាននំខេកដល់គ្នាតុបតែងអីចូលមកក្រោមមកថតត្រានថតអីសោះណាអ្នកគ្នាតបបានចាប់ផ្ដើមមកអុចដុតទៀនអីហើយដើម្បីយ៉ាអឺបំណងប្រាថ្នាអីចឹងណាអ្នកគ្នា Happy birthday ដាក់ភ្លេងដាក់អីជាទាំងអស់គ្នានៅខាងមុខអីចឹងឥឡូវខ្ញុំកំពុងរៀបចំដាក់ទៀនអូយស្លែងទៀនសាហាវស្អាតខ្លាំងខ្លាំងហ្មងណាហើយខ្ញុំទៅចិត្តជាមួយនឹងបោអានុបុននំខេកខ្ញុំមកអ្នកគ្នាវាថាអត់ដូចក្នុងហូបគាត់ណាតែ it's fine អត់អីតាឥឡូវយើងទិញដំណើរទៅមុខហ្នឹងណយើងគឺយើងទៅចាំ birthday ជុំគ្នាចាឥឡូវកាត់មកដល់សេតកន្លែងនេះម្ដងអ្នកគ្នាឥឡូវខ្ញុំដុតទៀនបន្ទាប់មកចាប់ផ្ដើមដាក់ភ្លេងទៅអីចឹង Happy birthday ចឹងអ្នកគ្នាហើយរក Happy birthday សមានរកឃើញមកសមតែដាក់បទចាអេងអើយដាក់ដូចអែមអេងចាំម្ដងតវៀតណាមវាអីចឹងណាហ្នឹងហើយឥឡូវនេះចាប់ផ្ដើមហើយណចង់ចមានតែគឺថាដល់ពេលណាមានតែគេជឿ Happy birthday សោះចឹងទៅចាបួងសួងហើយគឺចប់តែម្ដងទៅណហ្នឹងហើយកាត់នំកាប់អីធម្មតាចឹងទៅមកក្រោយនេះវិញបងប្អូនបងខ្ញុំវាជុំទាផ្លុំដែរអ្នកគ្នាចុះដាក់វាអត់ហើយគេអុចធម្មតាអុចអុចទៀតម្ដងទៀតហើយឲ្យផ្លុំចឹងណាហ្នឹងហើយអញ្ចឹងឥឡូវនេះកម្មវិធីរបស់ខ្ញុំក៏ចប់ធម្មតាដែរចាផ្លុំចោះផ្លុំឡើងនឹងឯងយ៉ាសឹងឥឡូវនេះខ្ញុំរៀបចំហើយខ្ញុំយកខេឲ្យប៉ាមីឲ្យបងប្រុសបងអីឲ្យម៉ាក់ឲ្យអីអស់ហើយអ្នកគ្នាហ្នឹងហើយអញ្ចឹងនេះទទួលមកដល់ពេលទីបញ្ចប់ហើយគឺដល់ខ្ញុំបានកដោពីម៉ាក់របស់ខ្ញុំចឹងដល់នេះយ៉ាអញ្ចឹងគឺអឺឥឡូវនេះវីដេអូរបស់ខ្ញុំចប់ហើយអ្នកគ្នាចង់ជួបគ្នានៅឆ្នាំក្រោយ Happy birthday to me ឆ្នាំក្រោយទៀត bye bye.